សួស្តីសម្រាប់អតិថិជនទាំងអស់គ្នាឥឡូវនេះគឺយើងបង្ហាញជាមួយនឹងគូតមីក្រូម៉ាក់មុនសសំម្ដងពួកកន្លងមកយើងតែងតែធ្វើការបង្ហាញជាមួយនឹងប្រភេទអំភ្លីតាមអំភ្លីមីក្រូណាដែលលឺខ្លាំងហើយអំភ្លីមីក្រូណាជាផលិតផលរបស់ថៃហើយលក់ដាច់តែម្ដងហើយក៏ជាការពេញនិយមឥឡូវនេះគឺយើងសូមបង្ហាញជាមួយនឹងគូតមីក្រូរបស់ថៃមុនសសំ ជាមួយនឹងគូតមីក្រូនេះគឺជាប្រភេទគូតដែលពេញនិយមហើយលក់ដាច់ខ្លាំងមែនទែនសម្រាប់បងបងដែលគាត់ចង់បានសម្លេងជាក់ឆ្ងាយឬខ្លាំងហើយបើសិននិយាយពីភាពងាយស្រួលមានន័យថានៅពេលដែលបងប្អូនខូចឬក៏ឆេះកឡាតរបស់វាតម្លៃក៏សមរម្យជាមួយនឹងគូតមីក្រូមុនសសោនេះនៅក្នុងខែតុលាខែ10នេះគឺខាងក្រុមហ៊ុនមានការបញ្ចុះតម្លៃ15%ទៅលើគូតមីក្រូម៉ាក់មុនសសោនហើយសម្រាប់គូតមីក្រូម៉ាក់មុនសសោនេះគឺយើងមាន3ទំហំគឺយើងមាន200
នៅក្នុងខែតុលារាល់ការជាវផលិតផលគូតមីក្រូម៉ាក់មុនសសោនទាំង3សេរីនេះអញ្ចឹងខ្ញុំសូមជម្រាបតម្លៃបន្តិចសម្រាប់គូតមីក្រូមុនសសោនហ្នឹងតើមានការបញ្ចុះតម្លៃហ្នឹងប្រហែលហើយតម្លៃដើមប្រហែលហើយនៅសល់ប្រហែលសម្រាប់ promotion ប្រចាំខែតុលាខែ10នេះគូតមីក្រូមុនសសោនរបស់យើងគូតមីក្រូលេខ200វ៉ាត់តម្លៃពេញរបស់វាគឺ80ដុល្លារយើងបញ្ចុះតម្លៃ 15% នៅសល់តែ68ដុល្លារទេសម្រាប់គូតមីក្រូ300វ៉ាត់មុនសសោនតម្លៃពេញរបស់វាគឺ100ដុល្លារយើងបញ្ចុះ 15% នៅសល់តែ85ដុល្លារទេហើយសម្រាប់គូតមីក្រូមុនសសោនវ៉ាត់ធំជាងគេគឺ400វ៉ាត់តម្លៃពេញរបស់វាគឺ125យើងបញ្ចុះ 15% នៅសល់តែ106ដុល្លារទេសម្រាប់គូតមីក្រូនេះសួរថាតើគូតមីក្រូនេះវាខុសពីគូតមីក្រូ SR យ៉ាងម៉េចសម្រាប់គូតមីក្រូ SR ពេលដែលយើងប្រើចាប់ពីវ៉ាត់ធំទៅជាពិសេសវ៉ាត់350 450 550ឡើងទៅគឺស្ពឺដែលយើងប្រើជាមួយនឹងឆាងដែលលក់នៅក្នុងស្រុកខ្មែររបស់យើងនឹងគឺអត់ត្រូវគ្នាទេព្រោះបងប្អូនត្រូវប្រើឆាងដែលចេញពីក្រុមហ៊ុន SR អញ្ចឹងឆាងដែលចេញពីក្រុមហ៊ុន SR គឺថ្លៃអញ្ចឹងបងប្អូនអាចប្រើជ្រើជាមួយនឹងឆាង Nanova 5ទឹកតម្លៃ45ឬក៏50ឬក៏អាចប្រើមួយឆាងដែលគេស្លចាក់នៅក្នុងស្រុកខ្មែររបស់យើងតម្លៃ30 25នឹងបានទេបើសិនជាក្នុងករណីដែលបងប្អូនចង់ប្រើគូតមីក្រូចាប់ពី350វ៉ាត់ឡើងទៅជាការពិតបើសិនជាបងប្អូនប្រើត្រឹម120 200 250និង300វ៉ាត់របស់ SR គឺបងប្អូនអាចប្រើឆាងជាមួយនឹងឆាងនៅស្រុកខ្មែររបស់យើងបានប៉ុន្តែបើសិនជាបងប្អូនចង់បានវ៉ាត់ធំគូតធំលើសពី350វ៉ាត់គឺបងប្អូនអាចប្រើជាមួយនឹងឆាងដែលមានតម្លៃធូរថ្លៃបានទេផ្ទុយមកវិញសម្រាប់គូតមីក្រូមុនសសោនទាំង3សេរីនេះទោះបីជាបងប្អូនប្រើរហូតដល់400វ៉ាត់ដែលវ៉ាត់ធំជាងគេក៏បងប្អូនអាចប្រើជាមួយនឹងឆាងដែលគេស្លចាក់នៅក្នុងស្រុកខ្មែរនេះបានដែរ25 30 35ឬក៏ឆាងថៃ Nanova ដែលមានតម្លៃ45និង50ក៏បងប្អូនអាចដាក់ត្រូវដែរព្រោះស្ពឺរបស់វាទំហំអង្កត់ផ្ចិតនៃស្ពឺរបស់វាគឺតែមួយខ្ញុំសូមចែករំលែកបទពិសោធន៍បន្តិចសួរថាមូលហេតុអីបានជាគូតមីក្រូមុនសឺនេះវាចាំបាច់ឲ្យបងប្អូនត្រូវតែជឿរើសដាក់បង្គំជាមួយនឹងអំភ្លីឲ្យបានត្រឹមត្រូវជាការពិតបើសិនជាបងប្អូនប្រើជាមួយនឹងអំភ្លីល្អហើយដូចជាប្រភេទ Royal 85 W 100 W ឬក៏500 W ឬក៏650 W បងប្អូនត្រូវតែចេះជឿរើសគូតឲ្យបានត្រឹមត្រូវដើម្បីឲ្យវាបញ្ចេញសម្លេងឲ្យបានខ្លាំងល្អចេះឆ្ងាយតាមរយៈបទពិសោធន៍របស់ខ្ញុំសម្រាប់គូតមីក្រូមុនសឺសោនទាំង3សេរីនេះគឺវាអត់រើសអំភ្លីទេសម្រាប់200វ៉ាត់បងប្អូនប្រើអំភ្លីរបស់ចិនតម្លៃតែ60ដុល្លារក៏បងប្អូនអាចប្រើជាមួយវាបានដែរ400វ៉ាត់បងប្អូនប្រើជាមួយនឹងអំភ្លី Royal ត្រឹមតែ100វ៉ាត់ក៏បងប្អូនអាចលេងជាមួយវាបានមួយគ្រាប់ដែរអញ្ចឹងមានន័យថាលក្ខណៈពិសេសរបស់គូតមីក្រូ Monster Sound របស់យើងវាអត់រើសអំភ្លីទេវាងាយស្រួលនៅក្នុងការប្រើប្រាស់វាងាយស្រួលនៅក្នុងការទិញអំភ្លីដាក់ឲ្យត្រូវជាមួយវាអ្វីវាខុសគ្នាគ្រាន់តែមួយលឺខ្លាំងមួយលឺខ្សោយមួយចេះចិត្តមួយចេះឆ្ងាយប៉ុន្តែប្រើបានដូចគ្នាអញ្ចឹងដូចជាការ testing របស់បទពិសោធន៍របស់ខ្ញុំនៅពេលដែលខ្ញុំប្រើជាមួយ ampli Royal ត្រឹមតែ100 W ក៏ខ្ញុំអាចលេងជាមួយនឹងគូតមីក្រូ Monster Sound 400 W ខ្នាតធំនេះបានដែរហើយសំឡេងរបស់វាខ្ញុំប្រហែលត្រឹមតែ 5% តែឮខ្លាំងមែនទែនតិចទៀតខ្ញុំនឹង link ទៅវីដេអូមួយទៀតដែលខ្ញុំបានធ្វើ test ជាមួយនឹងប្រភេទ ampli Royal ត្រឹមតែ100 W តែខ្ញុំប្រើជាមួយនឹងគូត450 W ហើយយើងមិនមែនមានតែគូតមីក្រូ Monster Sound សម្រាប់ផលិតផលថៃទេយើងមាន SA នេះគឺ SA មកពាក្យ standard audio បើនិយាយពីបទពិសោធន៍នៅក្នុងបងបងដែលលេងលក្ខណៈប្រព័ន្ធគេហៅថាមីក្រូតាមងបនតាមកាត់សក់កាយអីហ្នឹងសំអាងកាយហ្នឹងគឺគាត់ស្គាល់ SA SA មកពាក្យ standard audio សម្រាប់ DU12F នេះគឺជា model 120 W នេះនេះកັບចិត្តនៃមេដៃរបស់វាគឺមកទឹក2ហ៊ុននេះសម្រាប់ SA របស់យើងគឺយើងមាន4ទំហំ
តែភាសាខ្មែរយើងហៅ SRSR យើងហៅទូទៅទាំងអស់គ្នាហ្នឹងអញ្ចឹងនេះ Standard Oyoko LTD អញ្ចឹងអានេះគឺ120វ៉ាត់ហើយសម្រាប់ SA នេះគឺជាវ៉ាត់ទូជាងគេគឺ120វ៉ាត់តែម្ដងអញ្ចឹងខ្ញុំបង្ហាញរូបនេះឲ្យបងប្អូនមើលដោយសារមួយរយៈនេះខ្ញុំឃើញបងបងភាគច្រើនសួរតាក់ទងជាមួយនឹងប្រព័ន្ធអំភ្លីមីក្រូអញ្ចឹងក៏ថ្ងៃនេះក៏ខ្ញុំ live ផ្ដោតទៅលើទាំងអំភ្លីមីក្រូផងក៏ដូចជាគូតមីក្រូផងហើយខ្ញុំផ្ដោតទៅលើផលិតផលថៃដែលមានគុណភាពហើយនេះគឺ SA 250 watt នេះ DU 15N ហើយសូមបញ្ជាក់ថាកន្លោតរបស់ DU 15N ឬក៏250 watt នេះមានចូល stock ហ្នឹងណាតាំងតែចូល stock កាលពីម្សិលមិញទេអញ្ចឹងសម្រាប់បងបងដែលចង់បានកន្លោតរបស់វាឥឡូវយើងមានចូល stock ហើយសម្រាប់កន្លោត SA 250 watt យើងមានហើយកំងភ្លាមបានភ្លាមតែម្ដងនេះគឺ SA 250 wattសម្រាប់តម្លៃ SA នេះបងប្អូនអាច message ចូលក្នុង page ណាព្រោះខ្ញុំអត់បានសុំខាង admin ពីតម្លៃហើយខ្ញុំក៏យើងភ្លេចដែរយើងតម្លៃ SA ហ្នឹងតែមិនសសំចាំអញ្ចឹង SA យើងមាន120 W យើងមាន250 W យើងមាន300 W 300 W យើងមានមេដៃដប់ទៀតអានេះគឺ200 W នេះ200 W ប្រភេទបែបនេះគូតវាបែបនេះវិញហើយយើងមានប្រភេទមេដៃដប់300 W ក៏យើងមានដែរចុះសួរថាចុះមាន450 350 550 650រហូតដល់750 W ទៀតសម្រាប់គូតមីក្រូហ្នឹងមូលហេតុអីបានអាយមលអត់មានលក់ជូនអតិថិជនដោយសារសម្រាប់គូតមីក្រូ SA ដែលមានកម្លាំងវ៉ាត់ចាប់ពី350វ៉ាត់ឡើងទៅគឺស្ពឺរបស់វាអត់មូលត្រូវជាមួយនឹងឆាងដែលគេលក់ច្រើននៅស្រុកខ្មែររបស់យើងនេះគឺអត់ត្រូវវាតម្រូវឲ្យតទៅប្រើឆាង SA អញ្ចឹងអាឆាង SA នោះវាមានតម្លៃថ្លៃអញ្ចឹងហើយភាគច្រើនបងបងចង់ប្រើឆាងជាមួយនឹងអាឆាងដែលគេស្លោចាក់នៅស្រុកខ្មែរសសយើងហ្នឹងឬក៏ឆាង Nanova របស់ថៃដែលមានអង្កត់ចិត្ត5ទឹកណាពណ៌រឿងកម្មៅបន្តិចមានស្គមបន្តិចហើយជាមួយនឹងពណ៌សហ្នឹងគឺភាគច្រើនគឺបងប្អូនប្រើហ្នឹងទាំងអស់គ្នាអញ្ចឹងបានជាខ្ញុំសម្រាប់ចិត្តថាសម្រាប់300 W SA មេដៃដប់ហ្នឹងគឺចាប់ពី300 W ចុះក្រោមហ្នឹងគឺ iMod របស់យើងគឺមានលក់ជូនអតិថិជនរបស់យើងដោយសារយើងអត់ចំណាយលុយច្រើននៅក្នុងការទិញឆាងហើយឆាងបងប្អូនចង់ទៅទិញនៅជនបទក៏បាននៅខេត្តក៏បានគឺប្រើខ្នាតស្ពឺតែមួយតែម្ដងនេះគឺ Nanova Nanova របស់យើងមាន120នេះ model របស់វាគឺ N120 នោះគេដាក់120 Wmaximum 150 W នេះយើងមាន120យើងមាន150យើងមាន350 W ទៀតសម្រាប់ Nanova នេះហើយទាំងអស់នេះគឺសុទ្ធតែជាផលិតផលរបស់ថៃដែលមានគុណភាពខ្ពស់បងកឡោត450 Monster Sound មានឯងមានបងកឡោត450 15 W ណានេះគឺ150 W នេះគេដាក់150 W ទៅ200 W អញ្ចឹងអានេះគឺយើងមាន120 W យើងមាន150 W សម្រាប់គូតមីក្រូ Nanova នេះហើយ Mac Nanova នេះជាបងប្អូនបានដឹងហើយវាក៏ជាផលិតផលរបស់ថៃដែលពេញនិយមដែរដោយសារតម្លៃវាសមរម្យហើយបើតាមរយៈបទពិសោធន៍របស់ខ្ញុំនៅពេលដែលបងប្អូនជឿរើសអំភ្លីអីគេបងប្អូនអាចសួរបានពីព្រោះគូតខ្លះនិយាយជាការពិតតាមរយៈបទពិសោធន៍របស់ខ្ញុំនៅពេលដែលខ្ញុំប្រើអំភ្លីតម្លៃត្រឹមតែ60ដុល្លាររបស់ចិនខ្ញុំដាក់ជាមួយនឹង Nanova លេខ120ឬក៏លឺ150ឬខ្សោយប៉ុន្តែដល់តែខ្ញុំដាក់ជាមួយនឹង Monster Sound 200 W ឬខ្លាំងអញ្ចឹងបងប្អូនសួរថាមូលហេតុអីបងបានអានេះអំភ្លីត្រឹមតែ150 W របស់ចិនទេតែដល់ពេលដែលយើងដាក់គូត Monster ឬខ្លាំងតែដល់ពេលយើងដាក់អាវ៉ាត់ទូច Nanova ទៅជាឮខ្សោយជាងវិញដោយសារអីគិតប៉ិតនិយាយដោយស្មោះត្រង់ទៅគឺខ្ញុំដឹងតាមរយៈការពិសោធន៍ការតេស្តដូចគ្នាទេអញ្ចឹងខ្ញុំដឹងថានៅពេលដែលបងប្អូនប្រើអំភ្លីឯគេដាក់ជាមួយគូតណាឮខ្លាំងចាស់ឆ្ងាយល្អគឺខ្ញុំណែនាំតាមនឹងហើយព្រោះធៀបប៉ិតខ្ញុំមានផលិតផលច្រើនសម្រាប់ឲ្យខ្ញុំងាយស្រួលនៅក្នុងការពិសោធន៍នៅក្នុងការសាកល្បងនៅក្នុងការតេស្តអញ្ចឹងនៅពេលដែលខ្ញុំតេស្តហើយអំភ្លីណាប្រើជាមួយនឹងគូតណាត្រូវហើយគឺខ្ញុំណែនាំហើយហើយបងប្អូនទិញតាអ្វីដែលខ្ញុំណែនាំគឺដឹងតែត្រូវហើយព្រោះការណែនាំរបស់ខ្ញុំវាផ្ដោតទៅលើបទពិសោធន៍ដែលខ្ញុំបានតេស្តធីបិតខ្ញុំជាអ្នកលក់អញ្ចឹងខ្ញុំមានឱកាសច្រើនជាងបងប្អូននៅក្នុងការតេស្តនេះគឺជាគូតមីក្រូរបស់កូរ៉េនេះ Made in Korea អានេះ Made in Korea គឺ75 W អានេះយើងសាកសមនេះគឺយើងប្រើជាមួយនឹងអំភ្លីតម្លៃ45 50 60ហ្នឹងគឺយើងប្រើបានហើយហើយនេះគឺជាឆាងដែលមានឆាងហើយមានគូតហើយម៉ាក់អូប៊ុំជាផលិតផលរបស់ថៃសម្រាប់ការប្រើប្រាស់នេះវាសាកសមនេះគឺនៅពេលដែលបងប្អូនចង់លឺទៅមុខត្រឹម100 200ម៉ែត្រហ្នឹងគឺបងប្អូនប្រើនេះទៅវាអត់ចំណាយលុយទិញឆាងផ្សេងវាអត់ចំណាយលុយទិញគូតផ្សេងក៏អត់ទេហើយសម្រាប់ឆាងអូប៊ុំនេះគឺយើងមាន100 W និង150 W យើងមាននៅក្នុង stock ហ្នឹងណាកំងភ្លាមបានភ្លាមហើយអានេះគឺបងប្អូនប្រើអំភ្លីត្រឹមតែ60ដុល្លារឬក៏ 70 ដុល្លាររបស់ចិនក៏បងប្អូនអាចលេងបានដែរតើបងបងប្រភេទបែបណាដែលគូស័ក្តិសមប្រើនឹងដូចជាបងបងចាក់វ៉ាក់សាំងបងបងដែលមានមណ្ឌលសុខភាពបងបងដែលមានសាលារៀនក៏សួរហៅឈ្មោះអ្នកជំងឺឬក៏ឈ្មោះសិស្សដាក់12ទៅបបោហើយតម្លៃសមរម្យទៀតបើ150 W មួយគ្រាប់របស់វាតា65ដុល្លារទេអញ្ចឹងមិនអាចទិញឆាងផ្សេងទិញគូផ្សេងអត់ទេមកមួយសំណុំរបស់វាមួយសេតតែម្ដងកពស់របស់វាសម្រាប់100 W នេះគឺ3តុក4ហ៊ុននេះតម្លៃរបស់វាគឺ55ដុល្លារសម្រាប់ឆាងអូប៊ុំនេះអូប៊ុំនេះក៏ជាផលិតផលរបស់ថៃដែរ
អញ្ចឹងអ្វីដែលខ្ញុំឡាយនេះគឺខ្ញុំបដោតទៅលើផលិតផលរបស់ថៃតែម្ដងមិនថាជា ampli micro មិនថាជាឆាងឬក៏គូត micro នេះគឺតតឹងមកកាត់អង្កត់ផ្ចិតរបស់100វ៉ាត់អូប៊ុំរបស់យើងគឺពីទឹក4ហ៊ុនអានេះភាគច្រើនតាមរយៈបបិសាររបស់ខ្ញុំបងបងដែលភាគច្រើនគាត់ដូចជាបងបងសន្តិសុខស្ដាប់ធ្នាប់ខណ្ឌបងបងដែលមានធ្វើការផ្សព្វផ្សាយតាមឡានរបស់យើងយើងបើកបណ្ដាផ្សព្វផ្សាយបណ្ដាតាមម៉ូតូមានតែអង្គុយ40%ឬក៏70%បងប្អូនប្រើហ្នឹងជាមួយ ampli តម្លៃតែ60%ទៅឬក៏70%មួយមានមីក្រូហ្វូនមួយគូទៅមួយឈុតអស់តាម100តិចតួចគឺបងប្អូនអាចធ្វើការឃោសនាបានយ៉ាងងាយស្រួលអ្វីដែលពិសេសគឺវាសៀអង្គុយតិចបើសិនជាយើងប្រើអង្គុយ50%ឬក៏70%បងប្អូនប្រើ2ថ្ងៃហ៎បានអស់អញ្ចឹងយើងប្រើនេះស្រួលជាពិសេសបងបងផាសស្អាតអីពេលដែលនៅខណ្ឌខ្ញុំនេះនៅពេលដែលខាងមេភូមិហើយបងបងនៅខណ្ឌគឺពេលគាត់ឃោសនាយុទ្ធនាការឃោសនាភូមិឃុំហ្នឹងក៏ខ្ញុំរៀបអាហ្នឹងឲ្យគាត់ដែរហើយបើអាឆាងធំគាត់ប្រើឆាង Nanova ទៅគាត់ប្រើគូត Nanova 120 W ទៅហើយបើសិនជាបងបងតាមកង់3តាមអីទេគឺភាគច្រើនផាសស្អាតអីទេគាត់ប្រើនេះគាត់ប្រើ ampli micro តម្លៃត្រឹមតែ$40 $50ហើយចង់បានអាវ៉ាត់យ៉ាងធំទៅ60វាហ្នឹងគឺបងប្អូនដាក់ជាមួយនឹងឆាននេះបាញ់ Bluetooth ចូលទៅគឺប្រើបានយ៉ាងងាយស្រួលហើយត្រឹម100ម៉ែត្រ200ម៉ែត្រគឺអូខេហើយគឺស្ដាប់បានហើយគឺងាយស្រួលអញ្ចឹងអាការរៀបប្រព័ន្ធមីក្រូនេះវាមានសារៈសំខាន់បើសិនជាបងប្អូនដឹងម៉ាកផលិតផលដឹងតម្លៃផលិតផលបងប្អូនរៀបអស់លុយតិចតួច100ជាងតិចតួចហើយបងប្អូនទទួលបានគុណភាពល្អអាចលើបានបើសិនជាយើងនិយាយពីមនុស្សវិញអាចបានត្រឹម200នាក់ព្រោះតែ150វ៉ាត់ហ្នឹងមួយជាមួយ ampli តម្លៃត្រឹម$60200នាក់គឺអូខេអញ្ចឹងបានន័យថាបើសិនជាយើងដឹងកន្លែងណាដែលលក់ផលិតផលដែលមានគុណភាពហើយគាត់ណែនាំបោះណែនាំយើងទៅតាមបទពិសោធន៍របស់គាត់និងក្រមសីលធម៌របស់គាត់គឺបងប្អូនចំណាយលុយចំគួរដែរសម្រាប់ខ្ញុំមុននឹងខ្ញុំណែនាំទៅកាន់អតិថិជនឈុតណាមួយអំភ្លីណាដាក់ត្រូវជាមួយនឹងគូតណាឆាងណាខ្ញុំតេសអស់ហើយឲ្យតែមានផលិតផលថ្មីមិនមែនត្រឹមតេសណាដោះមើលឡើងខ្ទេចអា350វ៉ាត់300វ៉ាត់រ៉ូយ៉ាល់ណាវាខុសគ្នាមិនបើមើលទៅខាងក្រៅមើលសបកទៅដូចគ្នាមើលមកប្រព័ន្ធភ្លើងរបស់វាដូចគ្នាអត់តង់សើរុញភ្លើងរបស់វាដូចគ្នាអត់តង់ចុងវល់ដែលវារុញចេញមកខ្លាំងដូចគ្នាអត់ឬក៏អា350ខ្លាំងជាងអញ្ចឹងយើងឆែកមើលទាំងអស់បានយើងមានទុននៅក្នុងការណែនាំនឹងបានន័យថាប្រាប់អតិថិជនរបស់យើងពីចំណុចណាដែលគាត់មិនដឹងទេយើងស្រួលណែនាំគាត់អញ្ចឹងមិនមែនថាមានអីវ៉ាន់ចេះតែលក់ចេះតែតេះអត់ទេសម្រាប់ខ្ញុំខ្ញុំដោះមើលហើយខ្ញុំតេះហើយខ្ញុំប្រៀបធៀបគ្នាមើលទៀតមួយណាខ្លាំងជាងគូតមីក្រូមួយណាដាក់មួយអំភ្លីណាខ្លាំងជាងនេះគឺជាឆាងអូប៊ុំឆាងអូប៊ុំនេះគឺរូបរាងបែបនេះគឺយើងមាន150វ៉ាត់ជាមួយនឹង100វ៉ាត់នេះគឺ150វ៉ាត់គឺជាវ៉ាត់ធំជាងគេបើយើងនិយាយពីឆាងដែលមានគូតផងមានឆាងផងនៅជាមួយគ្នានេះគឺ150វ៉ាត់វ៉ាត់ធំជាងគេតោះឥឡូវខ្ញុំសូមឆ្លើយតិចទាំងសំណុំប្រមាណបង25បងគូត440សំណុំ25អត់ឆាងទេណាតែមួយក្របគិតសេវាវាអត់យកមកហាមអត់អីទេឲ្យជាងខ្ញុំរៀលអីទៅហូបកាហ្វេទៅគាត់ដូរឲ្យទៅមិនអីនិយាយទៅការងារតិចតួចបងយកមកឲ្យជាងគាត់ហូបកាហ្វេហូបអីទៅឲ្យគាត់4 5000ទៅគាត់ជួយដូរឲ្យមិនអីទេបងខ្ញុំមានអំភ្លី450វ៉ាត់តើគួរប្រើគូតប្រមាណវ៉ាត់ឬបានឆ្ងាយបងប្រើ Monster បងបងប្រើ Monster 400វ៉ាត់ក៏បានបើបងចង់ប្រើ2បងប្រើ200វ៉ាត់2គ្រាប់បើសិនជាបងចង់ប្រើ400វ៉ាត់បងយកមើលបើ450វ៉ាត់ខ្ញុំគិតថាប្រើ400វ៉ាត់ក៏បានមួយគ្រាប់ទេណាតែបើប្រើ2ប្រើ300វ៉ាត់ឬក៏200វ៉ាត់បងប្អូនបងប្រើបាន2គ្រាប់អញ្ចឹងជម្រើសបងបងខ្លះក៏ចង់បែរទៅទិសផ្សេងគ្នាបងបងខ្លះក៏ចង់បានតែមួយគ្រាប់ហើយលឺខ្លាំងអញ្ចឹងវាជម្រើសរបស់យើងទីតាំងរបស់យើងពីចិត្តយើងចង់បើកទិស2ឬក៏បើកតែមួយទិសបើស្អីយើងប្រើមួយទិសយើងប្រើ400វ៉ាត់បើស្អីយើងប្រើទិស2ឆ្វេងហើយស្ដាំយើងប្រើ200វ៉ាត់ឬក៏300វ៉ាត់អានោះសម្រាប់450វ៉ាត់រ៉ូយ៉ាល់ហើយនេះគឺកំពស់នៃមុខកាត់នៃឆាងអូប៊ុំ150វ៉ាត់របស់យើងតោះឥឡូវយើងចាក់កំពស់វាបន្តិចតិចតិចខ្ញុំតែសិលេបងប្អូនមើលមើលខ្ញុំប្រើជាមួយនឹង ampli របស់ខ្ញុំតើលឺអែមអត់អាឆាងហ្នឹងតិចខ្ញុំតែបងប្អូនមើលឮខ្លាំងនិយាយទៅត្រឹម100 200ម៉ែត្រទៅមុខគឺអូខេគ្នាត្រឹម100 200អ្នកហ្នឹងប្រើតាម150វ៉ាត់មួយគ្រាប់ហ្នឹងឮហើយហើយឈ្មោះឬក៏ជួនដំណឹងឲ្យផ្សេងផ្សេងណាគឺប្រើតាម150វ៉ាត់មួយហ្នឹងគឺលឺបបោអញ្ចឹងសម្រាប់ឆាងអូប៊ុំរបស់យើងនេះគឺយើងមាន3រូបរាងប៉ុន្តែយើងមាន100វ៉ាត់ហើយនឹង150វ៉ាត់សម្រាប់ឆាងដែរមានគូតនៅខាងក្នុងហ្នឹងតោះឥឡូវយើងតេស្ទីងអ្នកនរបើយើងប្រើឆាង2យើងប្រើគូត Monster 200W ក៏បាន 300W ក៏បានប្រើ2ទៅ
chăng ở lâu nương khai tổ la nương cút micro monster របស់ dưới miền cao bên trong tầm lại đập pram phi rồi nè bên trong tinh tinh khai nương cứ chuẩn đánh ban đập pram phi rồi chờ nè bong bong yam bai da sat sam khong ka pra chang obom da chop chmuoy nang kut nang chang nang keu samrab bong bong da mon chang chamnai luoy ting kut phsein chang phsein muoy vin tiet samrab ka pra pra chang obom 100 watt ruy ko 150 watt ni bong bong phroe ampli bos chen tamlai trom tae $50 ruy ko bong bong khla chom mi 150 watt wat peing hai phroe microphone man ma kut 70 vi bong bong yo phroe muoy chang 150 watt nyam tania keu luu khlang mong hai ani vi chlong kat ka testing robos khnyom roa pe da khnyom mien platapol thmey ruy ko ampli thmey utia tha mien 4 5 mok chang nyam test thong os ampli na đại chủ mùi đằng cụt na chàng na phở tới xì kia chắc bong bong chưa rơi tam tại vậy là nhóm na non tại phụ nhóm sản lạch ở hai hay nhóm chụp bạch chỉ tật ti ban thang môn đằng nhóm lụa chun là tệ chun cứ nhóm na non qua đây còn hỏi chốt thầm rồi chương ti tôi ấy nói nhóm na non qua phở là ngay bong bong lắc quạt thở cả lực khàng thở cả gì tới bong bong là tam khai tam sọc tam chun bắt còn gì bị sao mà ta can tại lứ can tại lọ can tại khàng can tại lọ chắc nhóm miền vị thi nó không can na non rồi biết xây mình tiệt chăng bong chui mi xe châu phê tí bong ở sầm đẹp cút pi ở văn mấy nhâm chun tờ lại đã sầm đẹp cút monster bong mi xe châu phê tí đó admin dương quan năng chơi phải tờ lại buộc hai ní dương miền promotion đập ram phi rồi sầm đẹp cút micro monster sound pi rồi vắt bay rồi vắt nữa buôn rồi vắt tính tính như không khai ní chỉ nên ban đập ram phi rồi sầm đẹp cút micro monster sound bao dương nè chăng có mọi cả promotion nên việc lòng phật tử chăng sầm đẹp cút micro monster sound là bao nhiêu cái chương miền bay tầm hôm chương miền pi rồi vát bay rồi vát nòng buồn rồi vát cứ chỉ phổ phết vát thông những kia là bao nhiêu hay sầm đẹp cả lái là bao viết có sầm bố hay có tầm lái có sầm rùm hay giá pe đang không cao đâu cả lái còn nhì đây bờ bom bồn chết lọp đâu đi về bụi nhóm phèm một tí cứ hào vậy trong vì sầm bồn chắc nó pe là bom bồn tên là tập hoa na cả lái bom bồn thử cất ở chấm nó trong khối bên đây thầm mình cút micro phía trên pành hà bị chớm cứ đại cả lái nó pe để dương bạc lằng lằng chắc thắt ta cả lái là bao viết sầm bồn tí mùi tí pí cả lát bao viết pí khôi tất nghi sủa đồ ọt tí bay tầm lại bao viết xăm rùm ọt bóng bôn bôn năng tính là tập hoa nào với bóng bôn kết lửa chẳng nói trong khối năng tiệt chỉ ca bất dương miên lối dương tính cứ bị sửa lên và ta dương thử tại kết chẳng nói bay năng bị phù hấy nó bê để dương tính tất cả lát viết sổ bộ tầm lại xăm rùm chương cả thơ lươn bởi xe cả lát micro ní bởi xanh dì chương bao dương qua chẳng nói bê nóng đấu ác mà quá tập hẹn này tí cứ đấu hào tay mà đó chẳng ọt chi có ba đó chẳng đạch bảo mán có ban phục hướng viết sổ bộ hay tầm lại vì xóm rùm chẳng hãy xảy ra ní hãy chỉ hát phòng mối đà xảy ra cút micro monster rồi bỏ dưỡng cứ lụt đạch lăng tầng pi rơi, tầng bay rơi, tầng bốn rơi cứ lụt đạch lăng mệt tên hay xảy ra lật phòng bóng thay xảy ra bóng bóng này trong bàm lật phòng bóng thay đối chứ monster sound, đối chứ royal, đối chứ NPE nanova, obom ôi mình chớ này nhầm rìm rõ bạc đó chắc bóng phốn ách chơi mà tên nâng ai mò bán hay bóng phốn ách vì hiện xa bạn ta xua dù bò vì chúng có bán này vụ bóng bóng lắc còn ở xe miệng bỏ sao chứ không lại tính tức khổ chẳng hãy quạt trơn tại mà xua dù bò cho nhóm thà quạt chẳng dịp chút bắn đi thằng thờ ở phẩm an hay thờ phở nè mà xua nhóm hay nhóm ai như giấy bán thà cực ở thế chuyên tầng ạ cứ nhóm này nó đòi mình lẹ liêm thế ọt mình lẹ chùm này rồi bọc nhóm thế hay có mình ở cầm nuôi mùi cuối trong chất thà thơ giảm mấy ở thế chuyên ở lôi chớn nhóm ọt chè thế nhóm chi giống thôi nhóm mấy ai quạt tinh ở trong cô đáy bởi xanh thì quạt hỏi chốt thầm rồi chiếc nhóm này nó ảm phì na chùm mùi nâng cụ na đã tới vì lưu khlang hơi phở xuống nhóm chi giống bỏ vì lưu lên ta chùm nói khlang nhóm ọt đăng ở nó nhóm ọt đăng thành dưới này nó thành dưới mình bởi xanh thì nhóm đăng nhóm nóng prap hay nhóm ọt mình lẹ chùm này rồi bọc nhóm ấy hay mình lẹ cầm nuôi mùi tha
អំភ្លីហ្នឹង300វ៉ាត់ប្រាប់ប្រតិជនថា3000វ៉ាត់អឺអត់កើតទេអាហ្នឹងអត់កើតទេដើម្បីលុយឲ្យបានថ្លៃគឺខ្ញុំអត់ធ្វើទេណាទោះបីជាតម្លៃប៉ុណ្ណាក៏ដោយតម្លៃលុយប៉ុណ្ណាក៏ដោយខ្ញុំអត់ធ្វើដែរពួកមនុស្សម្នាក់ម្នាក់សុទ្ធតែមានគុណតម្លៃដូចគ្នាអញ្ចឹងគាត់គុណតម្លៃរបស់យើងគឺបែបយើងអញ្ចឹងខ្ញុំព្យាយាមធ្វើយ៉ាងម៉េចសម្រាប់បងបងដែលមានបបិសោតច្រើនបងបងដែលគាត់ពិបាកក្នុងការរកលុយក៏ខ្លាចទិញខុសទី2ក៏ខ្លាចទិញទៅខ្លាចទិញព្រោះរបស់ទៅព្រោះវាមិនកើតយើងនិយាយសួរស្ដាប់ថាព្រោះមិនកើតអញ្ចឹងអាចមកជួបខ្ញុំឬមេជាងបច្ចេកទេសរបស់ខ្ញុំបានខ្ញុំណែនាំទៅតាមបទពិសោធន៍របស់ខ្ញុំតែតាមអ្វីដែលខ្ញុំធ្លាប់តេស្តខ្ញុំដោះមើលហ្នឹងខ្ញុំណែនាំទាំងអស់ខ្ញុំប្រាប់ទាំងអស់តែម្ដងអញ្ចឹងទិញទៅគឺដោយទំនុកចិត្តហើយហើយសម្រាប់ម៉ោងធ្វើការរបស់យើងពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចខ្ញុំធ្វើការជារៀងរាល់ថ្ងៃបងប្អូនអាច message ចូលក្នុង page ឬក៏បងប្អូនអាច call មកលេខបេខ្សែនៅខាងក្រោមអសរហូតរបស់ខ្ញុំហ្នឹងគឺខ្ញុំមានគ្រប់ប្រព័ន្ធអញ្ចឹងមាន smart មាន012មាន microphone បងប្អូន call មកគឺក្រុមការងារបងយើងនឹងលើកឲ្យណាយើងធ្វើការជារៀងរាល់ថ្ងៃអត់មានថ្ងៃណាបិទទេ7ថ្ងៃលើ7ថ្ងៃហ្មងចាំសុំបើកពេញបន្តិចវាដូចជារៀង slow បន្តិចអូខេអញ្ចឹងសម្រាប់បងប្អូនណាដែលមានសំណួរផ្សេងៗអាចសួរបានព្រោះនេះគឺជាការ live ផ្ទាល់របស់ខ្ញុំតែម្ដងណាប្រើឆាង2មួយគូតម្លៃប៉ុន្មានបងមីសេចុះភេទៅក្រុមការងារខ្ញុំប្រាប់មិញខ្ញុំបានប្រាប់តម្លៃឲ្យសម្រាប់គូតមីក្រូមុនសសោនឹងខ្ញុំបានជម្រាបតម្លៃឲ្យហើយហើយកាលោបងស្ដាប់បន្តឬក៏ទំចូលមើល live ខ្ញុំមិនដឹងនេះឥឡូវខ្ញុំជម្រាបតម្លៃម្ដងទៀតចុះកុំឲ្យថាសួរឲ្យអត់ឆ្លើយអញ្ចឹងសម្រាប់គូតមីក្រូមុនសសោនៅពេលដែលបងប្អូនទិញសម្រាប់ខែតុលាខែ10នេះគឺមានការ promotion 2មុនសសោនគឺសម្រាប់គូតមីក្រូ200វ៉ាត់តម្លៃពេញរបស់វាគឺ80ដុល្លារយើងបញ្ចុះតម្លៃ 15% នៅសល់ 68 ដុល្លារសម្រាប់គូតមីក្រូ Monster Sound 300វ៉ាត់តម្លៃពេញរបស់វាគឺ100ដុល្លារយើងបញ្ចុះតម្លៃនៅសល់ 85 ដុល្លារសម្រាប់គូតមីក្រូ400វ៉ាត់ Monster Sound តម្លៃពេញរបស់វាគឺ125យើងបញ្ចុះតម្លៃ 15% នៅសល់ 106 ដុល្លារសូមបញ្ជាក់ថាសម្រាប់ Promotion នេះគឺសម្រាប់តែខែតុលានេះទេបានន័យថាចាប់ពីថ្ងៃទី1ខែ11ទៅគឺអត់មាន promotion ទៅលើគូតមីក្រូនឹងទៀតទេអញ្ចឹងសម្រាប់បងប្អូនណាដែលចង់បានឥឡូវនេះឱកាសហ្នឹងគឺគូតមីក្រូរបស់យើងសម្រាប់ម៉ាកមិនសសោនហ្នឹងគឺយើងបញ្ចុះតម្លៃ 15% អញ្ចឹងរួមរាល់ទាំងអស់គ្នាដើម្បីកុំឲ្យឱកាសនេះកន្លងផុតទៅហើយយើង promotion ពិតបញ្ចុះតម្លៃពិតណាអត់មាន make up តម្លៃមកបញ្ចុះតម្លៃជាការតាក់ទាញអារម្មណ៍អីអត់ទេយើងបញ្ចុះបានប្រមាណភាគរយទៅតាមលទ្ធភាពរបស់យើងអញ្ចឹងយើងនឹង promotion ពិតប្រកាសជូនអតិថិជនរបស់យើងតែម្ដងអូខេអញ្ចឹងសម្រាប់បងបងដែលចង់បានអំភ្លីមីក្រូចង់បានគូតមីក្រូចង់បានមីក្រូកាន់ដៃដែលយើងសាកយើងកាន់នឹងដៃសម្រាប់ចល័តផ្សេងៗដាក់តាមម៉ូតូកាន់និយាយផ្សេងៗដូចជានៅខាងសាលាក្រុងនោះក៏គាត់អញ្ជើញមកទិញពីខាងយើងដែរខាងបសសនោះក៏គាត់អញ្ជើញមកទិញពីយើងដែរអញ្ចឹងសម្រាប់បងបងណាដែលគាត់ត្រូវការនេះអីប្រព័ន្ធគូស្នេហ៍អាចអញ្ជើញមកប្រឹក្សាយោបល់ជាមួយខ្ញុំហើយអត់មានឆាតសេវាទេណាខ្ញុំប្រឹក្សាយោបល់ដោយ free យើងចែករំលែកបទពិសោធន៍របស់យើងយើងណែនាំទៅតាមចំណេះចំណាញនិងក្រមសីលធម៌របស់យើងដើម្បីឲ្យបងប្អូនទិញឲ្យត្រូវនិយាយចំទៅទិញឲ្យចាយលុយឲ្យត្រូវគោលដៅអត់ឲ្យបងប្អូនទិញខុសអត់ឲ្យទិញយកទៅប្រើអត់បានយូរអានេះគឺមិនមែនជាអ្វីមួយដែលខ្ញុំចង់បានពីអតិថិជនរបស់ខ្ញុំទេអញ្ចឹងសម្រាប់ផលិតផលរបស់ថៃដូចជា Monster Sound SA Nanova Obum Comson NPE Royal នេះគឺយើងមានអញ្ចឹងអាចអញ្ជើញមកប្រឹក្សាយោបល់ជាមួយនឹងខ្ញុំខ្ញុំនឹងណែនាំទៅតាមបទពិសោធន៍របស់ខ្ញុំហើយការណែនាំរបស់ខ្ញុំគឺខ្ញុំព្យាយាមឲ្យអតិថិជនទិញតែម្ដងរួចខ្ញុំមិនឲ្យគាត់ទិញពីវិសាទេហើយសម្រាប់បងប្អូនធម្មតាជាការប៉ັດលទ្ធភាពរបស់យើងគឺខុសគ្នាអញ្ចឹងប៉ុន្តែនៅពេលដែលយើងមានលុយតិចតួចហើយយើងកាន់ចាយយើងចាយលុយកាន់តែប្រយ័ត្នហេតុអីយើងមានលុយតិចតួចបានន័យថាលុយយើងពិបាករកអញ្ចឹងយើងកាន់តែចាយលុយកាន់តែប្រយ័ត្នជាងអ្នកដែលគេមានលុយច្រើនទៀតខ្ញុំនិយាយទៅអញ្ចឹងមុននឹងបងប្អូនទិញផលិតផលណាក៏ដោយបងប្អូនអាចប្រឹក្សាយោបល់ជាមួយអ្នកដែលមានជំនាញច្បាស់លាស់តម្លៃដែលមានជំរឿនច្រើនផលិតផលច្រើនឲ្យបងប្អូនស្រួលជ្រើសរើសស្រួលជ្រាបចិត្តអញ្ចឹង complete iMall បាទអញ្ចឹងមើលដូចជាអត់មានសំណួរអីពីបងបងទៀតទេមួយក្របប្រមាណដែរបងអើខ្ញុំជំរាបតម្លៃឲ្យបងពេលខ្ញុំបិទ live បងបើកឡើងវិញណាពួកខ្ញុំប្រាប់ពីរដងឲ្យសម្រាប់តម្លៃហ្នឹងហើយបើចង់ច្បាស់ទេ message ចូល Facebook តិចទៅខាង admin របស់ខ្ញុំនឹងឆ្លើយប្រាប់តម្លៃឲ្យព្រោះរាល់ផលិតផលទាំងអស់គឺយើងប្រាប់តម្លៃទាំងអស់យើងមានចេះ inbox ចេះលាក់ចេះលៀមអីអត់ទេព្រោះ live លក់មិនមែន live សម្រាប់នេះទេតាំងទេអញ្ចឹងយើងត្រូវតែប្រាប់តម្លៃអតិថិជនទាំងអស់ហើយអតិថិជនទាំងអស់គឺទិញបានតម្លៃតែមួយហើយបើមានកម្មវិធី promotion ដូចជាគូតមីក្រូមុនសសោនអញ្ចឹងអតិថិជននៅកន្លែងណាក៏ដោយក៏មកពីខេត្តណាក៏ដោយគឺទទួលបានការបញ្ចុះតម្លៃ 15% ដូចគ្នាណាសូមបញ្ជាក់អញ្ចឹងសូមជូនពរបងបងទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខ
សុខភាពល្អនិងជោគជ័យការងារទាំងអស់គ្នាហើយយើងប្រាជ្ញាចិត្តយើងនឹងពង្រឹងនៅសេវាកម្មរបស់យើងនិងផលិតផលរបស់យើងឲ្យកាន់តែល្អជាងមុនពីមួយថ្ងៃទៅមួយថ្ងៃហើយយើងនឹងព្យាយាមពំនាំនៅចំណេះដឹងថ្មីៗប្លែកៗដើម្បីឲ្យបងប្អូនដែលគាត់ចូលមើលអាសាតាមដានផេករបស់ iMall ឲ្យគាត់ទទួលបានចំណេះដឹងថ្មីៗតួយ៉ាងដូចជាការមើលរវាងអាំភ្លី300វ៉ាត់និង350វ៉ាត់ចឹងសូម្បីតែខ្ញុំក៏វាជាចំណេះដឹងថ្មីសម្រាប់ខ្ញុំដែរខ្ញុំបានសួរមេជាងហើយមេជាងក៏បាត់ប្រាប់ខ្ញុំហើយខ្ញុំយកមកធ្វើវីដេអូក្នុងការចែករំលែកដូចគ្នាអញ្ចឹងមានន័យថាសម្រាប់អ្វីក៏ដោយយើងតែងតែព្យាយាមរៀនអ្វីដែលថ្មីនៅពេលដែលយើងមានផលិតផលយើងតែងតែប្រាប់ពីគុណសម្បត្តិគុណវិបត្តិរបស់វាហើយសម្រាប់បងបងដែលមានធនធានខុសៗគ្នាថាគាត់គួរតែជ្រើសកញ្ចប់ណាអញ្ចឹងគាត់អាចតាមដាន follow see first the page i more របស់យើងគាត់នឹងទទួលបានការអាប់ដេតទៅលើផលិតផល sound and lighting ក៏ដូចជាមុខងារអត្ថប្រយោជន៍និងរបៀបប្រើប្រាស់និងតម្លៃរបស់វាដែរម្ដងបាទអរគុណច្រើនហើយក៏សូមជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខសុខភាពល្អនិងជោគជ័យការងារទាំងអស់គ្នាហើយបងប្អូនអាចមើលបានបើសិនជាក្នុង channel YouTube និង Telegram របស់ខ្ញុំរាល់វីដេអូដែលខ្ញុំ live ទាំងអស់គឺមាន upload ចូលទៅក្នុងហ្នឹងហើយបើសិនជាបងប្អូនអខានដោយសាររវល់មិនបានមើលការ live របស់យើងបងប្អូនអាចចូលទៅ subscribe នៅក្នុង channel Telegram របស់យើងឬក៏ channel YouTube របស់យើងគឺបងប្អូននឹងទទួលបានវីដេអូរាប់រយរាប់ពាន់នៅខាងក្នុងហ្នឹងតែម្ដងបាទអរគុណច្រើន